កិច្ចប្រជុំកម្ពុជាអាស៊ានលើកទី 37 និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធដែលប្រារព្ធធ្វើឡើងនៅទីក្រុងសាការតាប្រទេសឥណ្ឌូនេស៊ីបានប្រារព្ធពិធីបិទហើយនៅល្ងាចថ្ងៃទី 7 ខែកញ្ញាឆ្នាំ 2023នេះបន្ទាប់ពីបានដំណើរការអស់រយៈពេល 4 ថ្ងៃប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់បំផុត ក្នុងពិធីបិទកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី 38អាយកដំយូកូវីដូដូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីនិងជាប្រធានអាស៊ានឆ្នាំ 2023បានវិដំឡៃខ្ពស់ចំពោះលទ្ធផលនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី 41និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនានាដោយបានបញ្ចប់និងដោះស្រាយរាល់បញ្ហាប្រឈមដែលកើតមានឡើងនៅក្នុងតំបន់និងអន្តរជាតិ ជាមួយគ្នានោះដែរឯកឧត្តមយូកូវីដូដូប្រធានាធិបតីនៃសាធារណរដ្ឋឥណ្ឌូនេស៊ីនិងជាប្រធានអាស៊ានឆ្នាំ 2023បានប្រគល់ញញួរសម្រាប់ការធ្វើជាប្រធានអាស៊ានជូនដល់ឯកឧត្តមសុនសៃស៊ីផាន់ដុននាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដែលនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី 41និង 45និងកិច្ចប្រជុំពាក់ព័ន្ធនៅក្នុងឆ្នាំ 2023ខាងមុខ ឯកឧត្តមនាយករដ្ឋមន្ត្រីឡាវបានអញ្ជើញថ្លែងនៅការអគុណចំពោះប្រធានអាស៊ានឆ្នាំ 2023និងប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលអាស៊ានដែលបានផ្តល់នូវញញួរក្នុងការធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាអាស៊ាននៅឆ្នាំក្រោយឯកឧត្តមនាយករដ្ឋមន្ត្រីឡាវបានប្រាជ្ញាចិត្តក្នុងការត្រៀមលក្ខណៈរៀបចំធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុជាអាស៊ានដើម្បីបម្រើឲ្យផលប្រយោជន៍នៃមនុស្សជាតិ នៅក្នុងឱកាសនោះដែរឯកឧត្តមបានគោរពយាងនិងអញ្ជើញបណ្ដាមេដឹកនាំអាស៊ានទាំងអស់យាងនិងអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី 44 និង 45 និងកិច្ចប្រជុំកម្ពុជាពាក់ព័ន្ធនានានៅប្រទេសឡាវក្នុងឆ្នាំ 2024 ខាងមុខដើម្បីរៀបរៀងគ្រប់មធ្យោបាយទាំងអស់ដើម្បីផលប្រយោជន៍និងការរីកចម្រើនសម្រាប់តំបន់របស់យើងទាំងអស់គ្នា